បាទសួស្តីបងប្អូនដែលកំពុងតែទស្សនាតាមវីដេអូ YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការលាយទឹកបាញ់លាងកញ្ចក់រថយន្តបាទគឺការលាយទឹកដើម្បីលាងកញ្ចក់រថយន្តអត់មានអីលំបាកទេបាទគឺយើងប្រើទឹកធម្មតានេះគឺជាដបប្រទេសសម្រាប់ខ្ញុំចាក់ទឹកហើយនេះគឺជាសាប៊ូលាងចានដែលសាប៊ូលាងចាននេះពេលដែលយើងប្រើបាញ់លើកញ្ចក់គឺវាជ្រះល្អប៉ុន្តែយើងកុំភ្លេចលាយជាមួយនឹងសាប៊ូម្សៅផងការដែលយើងលាយគ្នាទៅធ្វើឲ្យការដែលលាងកញ្ចក់លើកញ្ចក់រថយន្តហ្នឹងវាមានការជ្រះភ្លឺល្អអញ្ចឹងខ្ញុំនឹងធ្វើការចាក់ទឹកចូលទៅក្នុងដបបាទនេះគឺទឹកយើងធម្មតាដែលយើងធ្វើការបូមដែលយើងធ្វើការចាក់បញ្ចូលទៅក្នុងដបខ្សត់បាទអូខេនេះគឺខ្ញុំធ្វើការចាក់បញ្ចូលបាទបាទអូខេយើងធ្វើការចាក់បញ្ចូលបន្តបាទអញ្ចឹងយើងធ្វើការចាក់ប៉ុណ្ណឹងបាទខ្ញុំធ្វើការចាក់សាប៊ូលាងចានបញ្ចូលទៅក្នុងដបអញ្ចឹងចាក់ចូលនៅក្នុងចំនួនកម្រិត1ដែលសមរម្យដែលយើងគិតថាពពុះសាប៊ូអាចស្អប់ជាមួយនឹងផ្ទៃទឹកអូខេឃើញថាល្បាយគឺវាចង់ស្វាសាច់គ្នាហើយប៉ុន្តែខ្ញុំចាក់តែបន្តិចទេឥឡូវយើងធ្វើការចាក់សាប៊ូម្សៅចូលបន្តអូខេអញ្ចឹងយើងធ្វើការក្របនៅគម្របរស់វាហើយយើងធ្វើការក្រឡុកអញ្ចឹងអូខេអញ្ចឹងយើងបានល្បាយសាប៊ូមួយដែលយើងអាចធ្វើការចាក់បញ្ចូលទៅក្នុងធុងទឹករថយន្តសម្រាប់លាងបាញ់កញ្ចក់បាននេះបាទឥឡូវពេលនេះគឺយើងបានល្បាយរបស់សាប៊ូហើយអញ្ចឹងបន្ទាប់ពីយើងបានធ្វើការវាយល្បាយរបស់សាប៊ូរួចហើយចាំយើងធ្វើការចាក់បញ្ចូលទៅកន្លែងធុងទឹកសម្រាប់ធ្វើការបាញ់កញ្ចក់រថយន្តនេះគឺជាកន្លែងធុងទឹកសម្រាប់យើងចាក់បញ្ចូលដើម្បីធ្វើការបាញ់កញ្ចក់រថយន្តអូខេឥឡូវខ្ញុំទៅតាមចាក់បញ្ចូលយើងគំថាយើងនៅស្ពើអញ្ចឹងនៅស្ពើយើងអាចធ្វើការលាយទឹកដើម្បីចាក់ពីខាងក្រោយទៅទៀតបាទអូខេឥឡូវយើងធ្វើការចាក់ទឹកបន្ថែមនៅក្នុងដបមួយដបទៀតអូខេពេញហើយអូខេឥឡូវយើងបន្តធ្វើការចាក់ទឹកបន្ថែមយ៉ាងខ្លាំងទៀតចឹងយើងធ្វើការបិទគម្របបាទយើងនេះគឺការគម្របរបស់ក្រុមបាញ់ទឹកអញ្ចឹងយើងនឹងធ្វើការសម្ដែងនៅលើកញ្ចក់រថយន្តវិញថាការដែលជិតទៅមួយបាញ់ចេញនៅលើកញ្ចក់រថយន្តនេះគឺមានប្រតិបត្តិបែបណាដើម្បីឲ្យកញ្ចក់រថយន្តស្ដង់ដារបានបាទឥឡូវនេះគឺយើងមើលទៅលើកញ្ចក់រថយន្តបាទគឺវាមានសັບតែដៃបាទអញ្ចឹងតែមើលខ្ញុំធ្វើការបាញ់ទឹកនៅលើកញ្ចក់រថយន្តបាទអូខេពីមុនខ្ញុំធ្លាប់បានបង្ហាញអំពីកន្លែងនៃបាញ់បាញ់សម្រាប់បើកទឹកបាញ់កញ្ចក់រថយន្តរួចមកហើយបាទគឺនៅត្រង់ចំណុចនេះបាទគឺជាផ្នែកនៃយើងសម្រាប់បាញ់កញ្ចក់រថយន្តអញ្ចឹងដើម្បីធ្វើការបាញ់កញ្ចក់រថយន្តគឺយើងទាញវាចុះមកក្រោម
tiếng vi cho mà cầm cứ nơi đây là miền phiền chấn dân ở bên này miền phiền thì cứ dân trong liền chấn cứ dân phu viết thôi cày cứ tiền viết thôi cày cứ tiền mà là cứ tiền về là bà cho ok chúng tôi ca tiền về là ní cho rồi tôi ca bằng tật hai bà đi sao ta phục vụ sự vụ bà chẳng để sao ta ở dân cùng bạn đã được cầm rộp chó chẳng tôi ca bằng nó cứ việc sợ lo bằng chắc chúng tôi ca đã cầm rộp cho mình tây sân ok ní cứ chia phục vụ sự vụ tại bạn mình sao mình bà ok là lấy cho nó chẳng cần ni mui ní cứ chẳng cần sản phẩm dân tiền sẽ phải đáp bằng tật ở việc chặt từ lớp tay cái chợ chẳng cứ dân tiền cho thôi một cái nào ấy chẳng khơi thà ní đặt chợ từ rồi vốn bán bằng trên mà hai bà ok bà bà nếu cứ chưa video bằng hai nhóm pi ca chạm tắt bằng cảnh chợ liên rút dồn bàn chẳng xôm bằng phone để bàn tôi xin hãy xôm chui subscribe nơi video bằng nhóm phong hình chui share tôi đó là bằng phone để có trong mơ ông pi ca chạm tắt xôm rập liên cảnh chợ rút dồn để dân thuê ca lia chưa mua năng sabu liên chán rồi có sabu bao cả các bạn cứ dân ai lia khi nấy hãy chạm bên chỗ tôi không thông tắt robot rút dồn hãy dừng thời gian bằng liên cho đội chân chỉ cần sạch mà